ខ្ញុំមកពីនេះណាអូសំឡេងហ្នឹងហើយខ្ញុំឈឺខ្លាំងខ្ញុំបំបត្តិហ្នឹងហើយអរគុណអរគុណមកអរគុណអត់ចឹងអត់ខ្វាយមានទេតែហ្នឹងហើយមិនខ្វាយអឺមកយើងទៅដល់ទៅដល់ណាអូខេមកយើងជួយនៅវាផងចាញ់ហ្នឹងទីគួនមកចាញ់ចាញ់ព្រោះបងឯងដាក់បងឯងដាក់មកឲ្យអ្នកសើមមកសើម Nhắc gì mà ra? Ông vào đó. Tiếp. Ở ngoài tiếp này được này. Câu luôn, câu.